អ៊ំមានសលៃរបស់អ៊ំមែន ហេចំណាស់ដឹងឲ្យទៅប្រើសលៃនឹងអី អញ្ចឹងមានតែបោះនៀត ចាបងបោះបោះ ហើយមិនបានទៅកាន់របស់ស្រីស្រីចេញមកធ្វើអី មែនទេប៉ាខ្ញុំឃើញគេបោះចោលសលៃហ្នឹងនៅក្នុងចានប្រគុណអូនឯងមែន ចា ហើយនឹងចាក់ទឹកអត់ ចាក់អីម៉ែតែវាអត់ទៅ អូយប៉ាខានមកស្រុកប៉ាយូរមុននោះគេលុកផ្ទះឡើងប៉ុណ្ប៉ុណ្ណានៃពីមុន4 5ឆ្នាំមុនផ្ទះទូចទូចសិនណាប៉ា អាគេរកស៊ីមានបានគេធ្វើផ្ទះអញ្ចឹងទៅ ហើយខ្ញុំឆ្ងល់ប៉ាមួយនេះមកពីពេញមកលេងដល់ស្រុកហើយមិនព្រមបើកឡានមក អើជិះតាក់ស៊ីទៅបានគេបើកឲ្យយើងដេកវាបានសម្រាប់អញ្ចឹងដែរបើកខ្លួនឯងមកមួយដេកអា ហើយមិនឲ្យគេជួលដល់ដល់ផ្ទះអ៊ំស្រីត្មងទៅហើយដល់ពេលប៉ាសុខស្អីគេដាក់នឹងថ្នល់លើដើមមកនេះចុកជើង អើដើរខ្លះទៅឯងមើលទៅសភាពមើលអីឃើញស្រុកផ្ទះយើងឥឡូវវាសម្បូរសបាយ អើយ ឯងជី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 ដើរទៅធំអាចគោអាចក្បីទៅវាមានសុខភាពល្អឯងចឹង អូយលោកអើយក្មួយរោ បាទបង ឯនេះមកស្រុកអី មកស្រុក អាអានេះអាចៅព្រែកហ្នឹងឯង ហ្នឹងហើយហ្នឹងហើយ អូយអាចចៅឲ្យតានឹកឃើញអាចៅឯងក៏មកបានតាក៏មិនអត់រស់ដល់រាល់ថ្ងៃទេជាង10ឆ្នាំមុនលងទឹកបន្លាយទៅមើលគួរឯងទៅច្រូតស្មៅនោះជួយមកអត់ក៏មិនអត់មានបាននៅរស់យ៉ាងនេះ អូខ្ញុំអត់ចាំទេតាអើយយូរពេក វាមិនចាំទេ តាផាតតាផាតប្តីយេរីនេះអានេះក្មួយរោអូឥឡូវធូធាអូការនឹកឃើញអាគ្នានៅពិបាកប៉ាចៅឯងណា បាទ ឡើងទៅពេញដំបងឲ្យតាដឹកកង់យកទៅហៅឡានក្រុងវាទៅដែរ ហ្នឹងហើយកាលហ្នឹងគាត់នៅមមតមហ្មង ចឹងបានថាឥឡូវមកលេងស្រុកហ៎ មកលេងស្រុកមកលេងបង មកលេងបងអាបានមានបានបានហ្នឹងយើងមកលេងបងប្អូននេះខ្លះទៅ ហើយលោកតាកូនចៅលោកតានឹងពេញដែរមែនប៉ា អូបើនិយាយកូនចៅដែរអាមួយបើកក្រាស់ឡានធ្វើឡានធ្វើអីនៅអាដីហុយដីហុយតាកមូនណា នៅ អូ ផ្សារ ធាតា ឧទាហើយអាមួយទៀតនោះគេបើកអីគេអសិប្បកម្មអីអាលក់ទឹកសុទ្ធហ្នឹងគេធ្វើទឹកសុទ្ធរបស់គេអូចំណូលរាប់សិបម៉ឺនផ្ទះគេពីពី3ល្វែងគេទិញវិឡាយនៅឈូកវ៉ាឈូកអី ហ្នឹងហើយមាន បើ មាន គាត់ចាស់ទៅសំណុកបាទ អានិយាយថាឲ្យជប់តាយ៉ាងហើយគេថាកុំឲ្យដាច់និស័យអីបានម្នាក់4 5ម៉ឺនអីគាត់ទិញហើយបាយទឹកកាទៀវអីព្រលឹមឡើង ទៅសុំលុយដដែលអត់ដូរ អត់ទេសុំណា អាចចុះកូនមិញសើមានមានអីមិនមកសុំលុយពួកខ្ញុំ4 10 អាកូនវាមានមានតែវាតែវាដែរឲ្យលុយឪហ្នឹងអត់គិតឪសោះ ណែយក50000ទៅអញ្ចឹង សាធុសាធុអាយុវណ្ណៈសុខៈវលៈយៅរមមានជាចេះស្លាយយកទៅវត្ថុដាក់ទុបច្ច័យចូលចាប់មគ្គផលគេហៅថាឲ្យជូនតាភាសាកាទៀវកាហ្វេពេលព្រឹកណាជូនពរក្មួយណាជួបប្រទេសនៅដីសុខដីចម្រើនអប៉ុណ្ណេះចេះអត់ទេឈប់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 នេះយាយលឹមយាយលឹមយាយលឹមហ្នឹងនិយាយពីអ្នករាប់ហុចបាយទឹកព្រឹកល្ងាចជាមួយម៉ែរោឯងណាឥឡូវគាត់ដេកដួលនៅកទេឡើយរត់ដល់រងចាំថ្ងៃទៅមុខទេ អញ្ចឹងហ៎ អាបានអាទឹកផ្លែឈើតិចតិចហ្នឹងឥឡូវ អមអីទៅចាំខ្ញុំទៅ អត់ទេជូនតាមតា4 5ម៉ឺនមកចាំតាយកឲ្យគាត់ អូចាំខ្ញុំយកទៅឲ្យ អត់ទេគេទៅមកផ្លិចទៅបាត់ដល់ផ្លូវចូលផ្ទះគាត់ពិបាកហ៎ជូនតាមតាណា ខ្ញុំផ្ញើទៅ អាតិចច្រើនអីគាត់អ្នកមានគុណនៃយើងដែរទេ បាទ អូឥឡូវជូនបើជំជំនួសហ៊ីលឹមហើយតាធូកៅមានជាតិរះឡាយកបច្ច័យជួយហ៊ីលឹម ហ្នឹងហើយហ្នឹងអត់អីទេ បានដេកដុកទេច្រើនអាប៉ុណ្ណេះឈប់ជប់អាចចៅព្រែកអាចៅឯងធំគេថាពេញកំឡោះស្ដោកហើយមើលទៅរូធាដែរណា ធ្វើការធ្វើងារហើយ ផ្លូវផ្លូវយើងមិនឃើញពិបាកឃើញទេផ្លូវយើងយើងពិបាកបន្តិចឥឡូវខាងភូមិហ្នឹងគេមានកម្រងចាក់បេតុងអញ្ចឹងប្រជាពលរដ្ឋទាំងអស់គេរៃគ្នាម្នាក់4 10 20ម៉ឺនហ្នឹងទៅ អូល្អហើយចឹង ចឹងឥឡូវតាសុំចៅឯងហ្នឹងមកមក10ម៉ែត្រដែរទៅអាហ្នឹងតែ500ដុល្លារទេអូពីផ្ទះផ្ទះអឿន ប៉ាខ្ញុំខ្ញុំមិនមានលុយ អត់ទេចូលពីរអ្នកក៏បានដែរនោះតែពីផ្ទះអឿនមក មិនអីចាំខ្ញុំទៅជួបភូមិខ្ញុំជូនតាម ជូនតែតាមតាមមកតាយកឲ្យភូមិហ្មង តាតំណាងភូមិមែន អត់ទេគាត់ថាចាស់ទុំអីចឹងជូនតាមតាក៏បានដែរ អូយខ្ញុំឃ្លានបាយប៉ា ឥឡូវតែសិចាំចាំជួបគ្នាទៀតចាំខ្ញុំជូននៅភូមិក៏បាន អីមើលទៅដូចចង់ទុកចិត្តឯង ម៉ែទៅកូនបោះវិញម៉ែមក អូយបាច់ទេបាច់ទេតែរៀបចំហូបហាឲ្យបានស្រួលបួលទៅពូឯងមកឥឡូវហើយ ចាម៉ែ បង អូ បោះបង អូផ្លេចអពេករំភើបពេកហ្នឹងហើយហ្នឹងហើយកូនណា មួយ អានៀត នេះ អើនៀត អានេះហ្នឹង ដល់ពីក្មេងរត់លេងទឹកភ្លៀងជាមួយខ្ញុំហ្នឹង អើ កុំស្ដោកអូយ លោកឲ្យលោកលឿនណាអាលឿន ឃើញបងប្អូនចរូនមួយ បងប្អូនណាយប៉ុន្តែ ពីមុនវានៅទូច ពីមុននៅទូចឥឡូវធំហ្នឹងហើយបានខ្ញុំនឹកវាខានមកយូរអា ចា នឹកបងប្អូនវាបង ថយឲ្យឆ្ងាយបានហើយនឹកអាម៉េចក៏នឹកតែបានតែធ្វើនិយាយស្ដីទៅកុំវ៉ាប់ឡើងអោបវ៉ាប់ឡើងអោបកូនកំមុំអញអានេះ បងប្អូន បងគ្នាសោះហ្នឹងណា ទូចរត់ស្រាតដេញលេងទឹកភ្លៀងជាមួយគ្នាណា ពីទូចវាផ្សេងឥឡូវវាផ្សេង បាត់ហើយនេះ ចាំពីទៀតមួយទឹកពីរនាក់ណា អត់ទេអីក៏មួយ អូអា ស្អីទៀតហើយ អើហើយកុំកាត់មកអញពេកមើល ខូចដូចឪដូចម៉េចហើយហើយណាមកមកមករៀបបាយរៀបទឹកហើយហើយណែកូននេះគេសម្រិតសម្រាំងមកហូបឆ្ងាញ់ឆ្ងាញ់ ចឹងក៏បានមកហូបអីខ្លះ ហ្នឹងហើយ ដែរហ្នឹងណា ហ្នឹងហើយ ច្រើនបង តតតតតត ចឹងទៅ ចា ហ្នឹងហើយគេមកស្ងាត់ស្ងាត់ អានឹងក្លៀនណានេះ ឈប់មុខផ្ទះឲ្យឈប់ដល់ណាមិនហ្នឹង នេះនៅឈប់នៅផ្លូវ ឲ្យ ធំ គេដាក់លើឲ្យដើរមក មិនឲ្យគេជូនមកដល់មុខផ្ទះ នោះខ្ជិលដើរទៅក្រោយមើលកន្លែងយើង ហាត់ប្រាណ ក្មេងពីអីនឹងឲ្យវាស្គាល់ តាតា តោះតោះតោះ មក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 អូនអើយអង្គុយលេងសិនទៅណាហ្នឹងហើយឲ្យវាស្ងួតញើសសិនចាំមកបងឲ្យកូននេះទៅរៀបបាយទឹកឲ្យហ្នឹងហើយ អ៊ំកុំអាខ្ញុំសុំចូលទប់ទឹកតិចគេទប់ទឹកនេះណាអ៊ំ នេះទឹកនេះ អូបាទ ចាទុកហ្នឹងហើយ ហើយចុះអូនឯងមិនចូលបន្ទប់ទឹកអីទេ ឲ្យវាចូលមុនណាបង អីគេនោះងាប់នេះជាសលៃអនាម័យអូយបាច់យកមកបោះចោលក្នុងប្រគុណអញ្ចឹងអូដល់កអ៊ំ អូនគេចូលបន្ទប់ទឹកឯងប្រែចាញ់មកហើយតា អ៊ំមានសលៃរបស់អ៊ំមែន ហេចំណាស់ហ្នឹងឲ្យទៅប្រើសលៃហ្នឹងអី អញ្ចឹងមានតែបោះនៀត ចាបងបោះបោះខ្ញុំ អឺហើយបានទៅកាន់របស់ស្រីស្រីចេញមកធ្វើអី មែនទេប៉ាខ្ញុំឃើញគេបោះចោលសលៃហ្នឹងនៅក្នុងចានប្រគុណអូនឯងមែន ចា ហើយមានចាក់ទឹកអត់ ចាអញម៉ែតែវាអត់ទៅប្រហែលវាអត់ទៅទេមកទៅ ហើយមកសួរអូនឯងមើលអាសាស្ទះប្រគុណនេះ អាសាទ ជាងមកតែញឹក បើមិនស្ទះមិនសំលៃនឹងក៏ដោយกระดาษជូតមាត់ក៏ដោយខោទឹកដួមកូនក្មេងក៏ដោយឬក៏របស់ផ្សេងផ្សេងទៀតគឺគេឲ្យបោះចោលចូលទៅក្នុងចានប្រគុណដែលយើងបាត់ឯបាត់ជើងអីហ្នឹងទេណាអ៊ំកាលណាដែលយើងបោះចោលទៅវាអាចធ្វើឲ្យស្ទះលូស្ទះប្រគុណរបស់យើងខាតបង់ថវិកា អូ ចឹងណា ចឹងណា បាទអញ្ចឹងអូនក៏បោះចោលទៀតទៅថ្ងៃក្រោយ ឈប់ប៉ាកូន ចា ហើយក្នុងបន្ទប់ទឹករត់ធុងសម្រាមអីទៅដាក់ទៅ ហ្នឹងហើយដូចអ៊ំនិយាយអញ្ចឹងដាក់ធុងសម្រាមមួយទៅនេះយើងបោះចូលធុងសម្រាមយកទៅបោះចោលណា ចា អើយប្រាប់ប៉ុណ្ណឹងទៅអ៊ំដឹងហើយតោះមកហូបបាយហូបទឹកហើយ បាទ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  អឺតាមមក តែអូនអានេះថ្មីទេមិនមែនបងយកពីអាក្នុងប្រគុណនឹងមកណាយកទៅប្រើវិញទៅអានេះ តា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 ហូបបាយ ឯប៉ាតាណាគេរៀបបាយនៅហ្នឹងតើបាច់ទេប៉ាមានធុងផ្លិនស្អុយអីអត់ ធំតាបងបងឯងមានធំក្លិនអីហ៎ អត់ផង មានធំហ៎ អត់ផងពូ ប៉ាទៅសួរគាត់ហើយនឹងនេះគាត់នៅនឹងរហូតគាត់មិនធំគាត់ស៊ាំច្រមុះហើយអាយើងច្រមុះថ្មីនេះអូអ៊ំនោះអាក្លិនហ្នឹងវាជ្រាបចេញមកពីប្រគុណអ៊ំហ៎ឃើញទេសង្ស័យអាងស្តុកអាដេញណែសំណល់ប្រគុណអ៊ំអាគេហៅថាអាងសឹកតិចណាប៉ាវាពេញហៀហើយនោះឃើញទេដល់ពេលចឹងអាវាធំអាក្លិនហ្នឹងវាវាហុកអូយធំក្លិនណាអ៊ំមកធំក្លិននេះអី អត់ផងវាហៀអញ្ចឹងយូរណាស់ហើយហ្នឹងតាយូរយូរទៅវាស្ងួតហើយបើមិនចឹងទេទឹកច្រើនវាហូរទៅណាទៅណីផ្សេងទៀតហ៎ អូយអត់ទេអ៊ំអាហ្នឹងវាអត់មានត្រូវអីណាស្ងួតទេតែនេះវាត្រូវហៀវាហៀអញ្ចឹងរហូតទេអ៊ំអាហ្នឹងប៉ះពាល់ណាអ៊ំកាលណាដែលវាហៀអញ្ចឹងគឺវាហៀចូលទៅក្នុងដីវាហៀចូលទៅក្នុងដីគឺថាផ្ទះអ៊ំប្រើដងព្រោះអីវាចូលក្នុងទឹកដងនឹងទៀតប៉ះពាល់ដល់សុខភាពហើយវាធ្វើឲ្យជះក្លិនមិនល្អទេអញ្ចឹងបាទដំបងដំបងបាទធំដែរដល់ពេលធំយូរទៅជាហីហីហីទៅបាទស្ម ស៊ាំ នេះជាមហើយ អូអត់កើតទេធ្វើអញ្ចឹងណាអ៊ំមកហៅគេមកបូមមកអញ្ចឹងប៉ះពាល់សុខភាពណាអញ្ចឹងណា ចាំអ៊ំហៅគេមកបូមចឹង បាទបាទហើយយើងនឹងគាត់ហូបបាយហូបនៅចិត្តនឹងទៀតហូបនៅចិត្តខ្លួននឹងទៀតហើយពេលក្លិនអញ្ចឹងហើយយើងមិនទៅប៉ា គាត់ធ្លាប់ហើយអី ហើយប៉ាចង់មិនឥឡូវចង់ធ្វើផ្សំផ្សំគាត់ដែរទ្រាំសិនហ្នឹងនេះតោះ នេះតា ចាម៉ែ កូនឯងមកយកប្តីអ្នកបូមលូហ្មងទៅកូន អឺចឹងម៉ែ អូចុះបើផ្ទះយើងអាសាស្ទះពេកយកប្តីអ្នកបូមលូទៅវាមិនសូវអស់លុយ មានហ្មងម៉ែមកកូនលៀងវិញមក អើយមិនបាច់ទេតែរកដង្ហារកអីឲ្យពូឯងសម្រាប់ទៅអូយម៉ែអ្នកធ្វើ ចាម៉ែ ព អូបង ហ៎ បងឯងរហូតចាក់ខ្លាញ់ចូលក្នុងឡាបូនឹងហ្មង អាខ្ញុំចាក់តែអញ្ចឹងតែរាល់ថ្ងៃ អត់ទេអានឹងចាក់ទៅវាស្ទះហើយបងកអាខ្លាញ់ណាហើយអាបាយអាអីកាកសំណល់ហ្នឹងបងឯងរហូតស្បោងមកច្រកវាកុំឲ្យចាក់ចូលក្នុងនឹងទៀតហើយយកទៅបោះចោលអានេះយកដបចាក់ចូលក្នុងដបទៅហើយយកទៅបោះចោលទៅ អូយបងអត់ដឹងណាឥឡូវស្ទះទៀតហើយនេះ អូយចាក់ចូលទៀតចាក់ អើយចេះបារត់ឯងមកប្រាប់ហ្នឹងកុំអីអត់ដឹងទេនេះ នេះឃើញស្ទះហ៎ ហ្នឹងហើយស្ទះទៀតហើយ ហ្នឹងហើយមកពីចាក់ចូលហ្នឹងណាឈប់ចាក់ ហ្នឹង ទៅតាមខ្ញុំទៅលេងស្ទះហើយ ហ្នឹងហើយហ្នឹងហើយដឹងហើយដឹងហើយ លៀងទៀតទៅចា អា